Bà
ដំណើរលើកទី3របស់ខ្ញុំមកកាន់រដ្ឋវ៉ាស៊ីនតោនស្ទេតហើយក៏ជាលើកទី1ដែលខ្ញុំបានជួបជុំជាមួយនឹងបងប្អូនមានវិញទាំងអស់ដែលនៅក្នុងអង្គជំនុំដែលមានគ្នាច្រើនលើកទី1និងលើកទី2គឺដែលខ្ញុំបានជួបប្រំតែជាគ្រួសារជាមិត្តភក្តិប៉ុន្តែនេះជាលើកទី3ដែលខ្ញុំបានជួបជាមួយនឹងមានវិញបងប្អូននឹងជាសាធារណជនមកនៃសហគមន៍ទាំងអស់នៅក្នុងរដ្ឋវ៉ាស៊ីនតោនស្ទេតនេះ ខ្ញុំមានការរំភើបពីព្រោះរយៈកាលជាង1សប្តាហ៍នេះគឺថាខ្ញុំបានជួបជាមួយនឹងអស់លោកជាអ្នកថ្នាក់ដឹកនាំនៃសហគមន៍ខ្មែរទាំងបងប្អូនខ្មែរទាំង3ក្រុមគឺថាបងប្អូនខ្មែរក្រោមខ្មែរកណ្ដាលហើយនិងខ្មែរខាងលើគឺថាខាងសរិនខាងកណ្ដាលមានជ័យដែលបានជួបជុំគ្នាហើយប្រស្រ័យតកតងគ្នាទៅយើងមានចំណុចរួមមួយគឺថាយើងជាខ្មែរយើងចង់ឲ្យ ខ្មែរទាំងអស់គ្នាគឺថាទទួលស្គាល់ថាយើងត្រូវតែធ្វើកិច្ចការរួមមួយដើម្បីខ្មែរពីព្រោះរយៈកាលកន្លងមកប្រវត្តិសាស្ត្រនិងការដឹកនាំរបស់អ្នកនយោបាយជាន់ចាស់គឺយើងឃើញតែការបែកបាក់ឃើញតែការឈ្លោះប្រកែកគ្នាឃើញតែការលាបពណ៌គ្នាគឺថាខ្មែរមកក្រុមទៅមកក្រុមហើយចឹងទៅគឺថានយោបាយខ្មែរនៅក្នុងពេលចុងក្រោយនេះគឺថាធ្វើឲ្យប្រទេសជាតិយើងធ្លាក់ទឹកតែម្ដងបាទ ហើយដែលការតែកតឹករបស់ប្រទេសជាតិខ្មែរយើងដាក់មហន្តរាយរហូតមកដល់ពេលបច្ចុប្បន្ននេះអត់ទាន់មានមេដឹកនាំឬក៏អ្នកនយោបាយណាម្នាក់ហ្នឹងគឺថាមានសេចក្តីក្លាហានក្នុងការទទួលខុសទេគឺថាម្នាក់ម្នាក់នៅតែមោទនភាពចំពោះនយោបាយខ្លួនឯងនៅតែគិតថាខ្លួនឯងហ្នឹងគឺថាធ្វើត្រូវជាជំនិច្ចជានិរន្តរ៍ទោះបីជាថ្លាប់បានឡំចង្កូតលាវានៃប្រទេសជាតិខ្មែរឲ្យធ្លាក់ត្រឡប់ចាក់ទៅក្នុងមហន្តរាយដែលជីវិតខ្មែររាប់ល
ជួនពលរដ្ឋខ្មែរដែលបាត់បង់ជីវិតនិងពលរដ្ឋខ្មែរដែលរស់រានមានជីវិតដែលជាជនរងគ្រោះនេះដែរដូច្នេះហាបងប្អូនទាំងអស់ប្រហែលជាឆ្លបបានលឺនិងឆ្លបបានស្ដាប់ការវិភាគរបស់ខ្ញុំគឺថាក្នុងរយៈកាលឆ្នាំ2010នេះយើងមានការពិធីជួបសម្រាប់ធ្វើការវិភាគពីព្រឹត្តិការណ៍នយោបាយវិភាគអំពីរឿងរ៉ាវនយោបាយហើយនិងបង្ហាញនៅចម្លើយមួយចំនួនចំពោះ ចំណាល់របស់បងប្អូនជនរួមជាតិតកតងនឹងប្រវត្តិសាស្ត្រនយោបាយនិងសង្គ្រាមជាមួយនយោបាយក្នុងប្រទេសកម្ពុជាយើងដែលបណ្ដាលប្រទេសយើងត្រាក់ចុះតំដាបរហូតមកដល់ពេលបច្ចុប្បន្ននេះអញ្ចឹងគឺថាខ្ញុំមានការរំភើបដោយសារអ្វីដែលយើងបាននិយាយហើយអ្វីដែលយើងបានផ្សព្វផ្សាយគឺថាហាក់ដូចជាមិនជុលមួយដែលបានដើរទៅចាក់ឲ្យខ្មែរយើងគ្រប់គ្នានឹងគឺថាភ្នាក់រលឹកឡើងបាទមានពេលខ្លះខ្ញុំទទួលបាន ទូរស័ព្ទទទួលបានសារអ៊ីមែលនិងទទួលបានសម្ពន្ធជាច្រើនពីបងប្អូនខ្មែរនៅក្នុងសហគមន៍អាមេរិកនៅក្នុងប្រទេសកាណាដានៅក្នុងប្រទេសបារាំងនិងមកពីបណ្ដាប្រទេសដទៃទៀតដែលគាត់បានបង្ហាញនូវទឹកចិត្តស្មោះស្ម័គ្ររបស់គាត់គាត់ថាគាត់ស្ទើរតែភ្លេចស្រុកខ្មែរទៅហើយបាទគាត់ស្ទើរតែលែងចាត់ទុកខ្លួនឯងជាខ្មែរទៅហើយពីព្រោះគាត់បាត់បង់ជំនឿទៅលើអ្នកដឹកនាំខ្មែរគាត់លែងជឿថាមានអ្នកដឹកនាំណាម្នាក់នឹង
ចំពោះអ្នកនយោបាយខ្មែរដែលមានគំនិតត្រឹមតែជាអ្នកនយោបាយចៅមានគំនិតត្រឹមតែជាអ្នកនយោបាយទេសចរមានគំនិតត្រឹមតែជាអ្នកនយោបាយពាណិជ្ជករ
គឺថាអត់មាននេសការនឹងកំណត់ជានយោបាយជាតិដែលត្រូវស្រាយនៅចំណោមនយោបាយដែលត្រូវបង្ហាញនៅក្នុងស្រាយណាមួយសម្រាប់ឲ្យមានការចូលរួមចំពោះការចូលរួមរបស់ពលរដ្ឋដើម្បីស្រាយបញ្ហាជាតិទាំងអស់នេះទេដូច្នេះគណៈវិសាសនេះពេលវេលានេះខ្ញុំយល់ថាបងប្អូនខ្មែរពលរដ្ឋខ្មែរនៅគ្រប់ទិសទីទាំងអស់បើសិនជាយើងនៅមានមោទនភាពជាខ្មែរយើងនៅនិយាយភាសាខ្មែរ ហើយយើងនៅសម្លាញ់ទឹកដីរបស់យើងដែលជាទឹកដីខ្មែរដែលជាកេរដំណែលដូនតារបស់យើងគឺថាខ្ញុំយល់ថាគ្រប់គ្នាដឹងអស់ហើយអំពីព័ត៌មានដឹងអស់ហើយអំពីចំណងដែលគេចង់បំផ្លាញប្រទេសជាតិរបស់យើងដឹងអស់ហើយអំពីគំរូអ្នកដឹកនាំទាំងគំរូអាក្រក់ទាំងគំរូល្អដែលអ្នកដឹកនាំជំនាន់មុនបានបន្សល់ទុកហើយដែលបានកំពុងតែអនុវត្តទៅបច្ចុប្បន្ននេះដែលធ្វើឲ្យពលរដ្ឋខ្មែរធ្វើឲ្យប្រទេសខ្មែរគឺថាធ្លាក់ហិនហ
cứ tha khi ông trăng chưa sủng khăn cứ chửi chê bằng hai cầm nón sải và bằng hai cầm nón sải chưa sủng khăn một phật vì pro tha để nhẹ ca cả lon máu khi ông nơi mình đoan khư ông luôn nhẹ điều bái cứ còn nhẹ đừng lon nam mình nhẹ bằng hai cầm nón sải và phù rọt đi và còn tay dương máu cứ dương bằng hai cầm nón sải và phù rọt hai dương trong tâm này tha tay cầm nón sải để dương bằng hai tới đi ta phù rọt mai nhẹ đây là lánh chiết nhẹ đây cất cứu bằng pin cất đây cất cứu bằng pin vật chết ta miên dùng bao nhiêu lượng này này với chỗ này hà chúng sông con ta đơn chia ca thành hai cái tinh tại đâu từ từ ba chín năm từ từ phải gì miên bao lâu mai cái chủ luôn không phải trong ba chút mà nhận về một sáng tám như thầy dân chu chia đại thành hai từ đấy dân chu chia đại thành từ xa đấy từ xa có ba thành hai học pin bằng bao bao tay học pin thứ tất tay lưng cơ tê chiên lưng cơ tê mọi người cứ ta đôi đôi chỉ để con tay sủng nuôi cứ ta viên lưng phát mạnh là ta viên lưng trái đọc ra tài hạ để bọc thể chiên lên nhằm như vậy tôi chắc cứ ta sau đó chiên lên một mình chiên luôn để ta được chắc hay như luôn để qua được chắc hạ ta ở trên mái kia bạch bắn đi viên lưng phơi nhận mạnh là mình chỉ ba được lưng mái ដើម្បីបំពេញតម្រូវការជំនួយរបស់ក្រុមយើងក្នុងគណៈកម្មការទៅតាមផ្លូវដើម្បីរៀបចំសន្តិភាពឬក៏ចលនាអំណាចរបស់ផ្លូវគឺថាយើងមានលក្ខណៈរបស់យើងជាក្រុមមួយគឺថាយើងមានជំនឿទៅលើអំណាចរបស់ពលរដ្ឋនៅប្រទេសកម្ពុជាពលរដ្ឋមានសិទ្ធិពលរដ្ឋមានអំណាចដូចជាពលរដ្ឋក្នុងប្រទេសដទៃអញ្ចឹងក៏ប៉ុន្តែបញ្ហាសំខាន់ คือพลรัฐหมายมันต้องยึดหลักทรัพย์ซึ่งในของนายจะต้องรู้ตามไปเพื่อการยึดดินตามไปเพื่อการต่อว่าตามไปเพื่อการการเพื่อในส่วนที่เขารู้แต่ยึดเขาอย่างรู้ความเชื่อแต่ยึดเขาอย่างรู้ความกลัวโดยสายโดยสารประเทศกัมพูชาที่อัตโนมัติในที่ประตูไม่ยึดเป็นโครงสร้างที่โครงการของไทยกับต่างชาติสมัยยึดมีการ เรียนจำการบังคับในทางการตัดสินที่เดินทางไปบอลบุรีการเสบียงการต่อไปการบังคับนี้คือบางครั้งมันคือการบังคับของรุ่นเก่งในชั้นการเสบียงไว้ในชั้นปีกว่าไว้ในชั้นปีกว่าต่อไปนั้นของรุ่นเก่งในชั้นปีกว่าต่อไปของมุมนิติโดยใช้ระบายบังคับคือทางรัฐบาลคลายโดยที่ระบายบอลเป็นเช่าแบบปีพรุ่งไอ้ปีพรุ่งทางอ้อมโลกมันอาจจะบังคับแค่คนมันนิบานเองแบบอ้อมโลกมันอาจ หนึ่งเมียนวิธีหน้าดังใบผังห้างในเครื่องคาการบอชเท่านั้นจะตูบานจุกจิกก็ปัจจัยขณะการกาปฏิกรรมไม้ดังใบยุทธทอนสามัญท้อหรือก็จารณาอำนาจบุรุษไม้ยืนยกกับน้องชายที่ใบคืออำนาจบุรุษส่งจุ่มเรียมทำสกรรมอภิษฎต่อสู้เตรียมที่ไอเกรียหนึ่งเตรียมที่สักกระไรเพียบบอชบุรุษไม้ตั้งปีกลายเป็นเรื่องใบบักกลายเป็นเรื่องสังเกตคือทายยืนต่อสู้ดาวิกับหลังกระดาบอุด ก็ยืนคลอบานต่อสู้หายยืนต่อสู้โดยสลับเช่าก็คลอบานต่อสู้หายเป็นไปจากวันนี้ก่อนนั้นแต่เมียนกรองปะในโยบายมือจุดนู้นนั้นแต่เหมือนต่อการต่อสู้โดยสลับเช่าก็คนตายการต่อสู้โดยอย่างไรก็รอดคือทายยืนเหมือนตอนนั้นสารบองนั่งยืนเหมือนตอนนั้นเพื่อนอะไรดีโดยเช่นการเตรียมเตี้ยเอาเมียนสักสิบใดเทียบการเตรียมเตี้ยไอ้ประเทศบุญเมียนไอ้จะเรียกคือจิตการสำคัญมุ่งหนึ่งยืนเพื่อทำนายเชียนตลอด การเตรียมเตี้ยอเมียนตัดทิพย์ปิจิตรบันไดการบังเช้ายังไงจีบจูบายมุ้ยนำไปเตรียมเตี้ยอเมียนตัดทิพย์ปิจิตรบันได
Các bạn tay xuống thang bao cả tên dưới mặt toàn miền ai green phòng.